នៅត្បូងខ្មុំស្អាតទំញាតែអត់មានញ៉ែប្តីជីវិននេះចោះនេះគឺគាត់រស់រីមែនតើហ្មងនេះសង្សារចាស់ខ្ញុំអូសង្សារនេះខ្ញុំយឺសតអូម៉ែស្អាតមែន single នឹង take care តែគិតថាជំរឿនមែនណាជំរឿនល្អជីវិន single អូខ្ញុំមិនថា Welcome to Jiwin Channel សូមជម្រាបសួរបងប្អូនខ្ញុំមើលចាតាមវីដេអូរបស់ជីវិនជីវិសជីហ្វាមជីវិនហ្វាមលីទាំងអស់គ្នាថ្ងៃនេះយើងធ្វើដំណើរទៅកាន់ខេត្តត្បូងឃ្មុំជាទឹកដីកំណើតរបស់ជីវិនថ្ងៃនេះបានគឺមានការប្រកួតរង្វាន់ហ៊ុនសែនខាត់ថ្នាក់ខេត្តរវាងរតនគិរីប្រកួតជាងត្បូងឃ្មុំទី1ត្បូងឃ្មុំរតនគិរីហើយរតនគិរីចាញ់ហើយជាងទី2គឺរតនគិរីទៅត្បូងឃ្មុំវិញមិនដឹងលទ្ធផលយ៉ាងណាទេប៉ុន្តែខ្ញុំមានសារផ្ដាំផ្ញើមួយយើងជាអ្នកគ្រប់គ្រងយើងមិនត្រូវគ្រប់គ្រងតែពេលឆ្នៃទៅបីពេលចាញ់គឺយើងត្រូវគ្រប់គ្រងអានេះគេហៅថាទឹកចិត្តអ្នកគ្រប់គ្រងប្រកបពេលដែលពួកគាត់ចាញ់ហ្នឹងគឺពេលដែលពួកគាត់ត្រូវការកម្លាំងចិត្តបំផុតអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយកក្នុងចំណោមយើងទាំងមួយហើយខ្ញុំតែថ្ងៃនេះគឺតែឯងទេខ្ញុំខាងមេឌីកាមេរ៉ាអូនេះកាមេរ៉ានេះវាមកកតាហ្នឹងមែនតើហើយខាងការខាងឃ្លីបផងរត់ថតរូបផងមិនដឹងខ្ញុំរត់រួចអត់ទេសូខ្ញុំខ្ជិលនិយាយច្រើនកុំឲ្យខាត់ពេលវេលាយូរថ្ងៃនេះគឺយើងនឹងជួបគ្នាជាមួយនឹងវីដេអូគោតែស្អាតផងស្អាតនៅហ្វេហ្វេដំបងខ្ញុំអញ្ចឹងណាសង្ឃឹមថានឹង enjoy ទាំងអស់គ្នាសូ skip this vlog ជួបគ្នានៅខែដំបងមុខឥឡូវមកដល់ហើយបន្តែកីឡាករដល់មកដល់ខ្ញុំមកដល់មួយកីឡាករទៀតស្រាប់ធ្វើដូចដែរតែដាក់ទៅធ្វើផ្សាយគេហ្នឹងហើយគេថាអត់ស្អីដែរផ្សាយគេហ្នឹងឥឡូវគេណែនាំខ្ញុំមួយអញ្ចឹងហូបខ្លួនឯងអត់ដែរបាទគេផែនទីធំពេកបានណាមើលមើលអត់ចង់ស្គាល់ហើយឥឡូវនឹងជិះរីកាទៀតដល់រោតារាងបាល់ហ្នឹងនេះតារាងបាល់ចាំនេះបាទ18ឆ្លាញ់ទូសសាលាវាតូចតែវាដងវាធំខ្ញុំវិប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 ផ្លែងខ្ញុំហិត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 ពូខ្ញុំអូសំសួរមួយបាទណានេះបាញ់ញ៉ាំអីណែប្រាប់ឡើយអត់ទៅបានណាយហ្មងអត់អីអរគុណច្រើនតរៀនចុះសាលាធំដើរឡើងដើរឡើងទុនជើងហ្នឹងសាលាធំក៏ធំហ្នឹងសម្បូរដោយអាគីតិតិចាឥឡូវមកដល់តារាងបាល់ហើយបាទមីងមីងលក់នៅហ្នឹងយូរហ៎ចាហើយមិនធ្វើឲ្យយ៉ាដល់បងមកលក់មែនបាទមកគេអត់ខ្ញុំចាំតែខ្ញុំមិនដឹងសម្បូរដោយតារ៉ាត់មីងបងឆ្លរណាបងអូខេទួតជំរើស2រវាង single និង take care តែយើងគិតថាជំរើសមួយណាជាជំរើសល្អ single single មួយណាដែរមួយដែរលោកខ្ញុំចាំច្រើនអូអត់ហ៊ានទេខ្លាចគេវាយខ្លាចសួរប៉ះសង្សារគេទៅគេវាយអត់មានសង្សារណាខ្ញុំសង្សារតែប៉ណ្ណឹងអារត់ចូលអូនណាគាត់យកប្តីយកប្រពន្ធខ្ញុំដឹងហ៎ណាអត់ដឹងអត់ដឹងហ៎ចាអូប៉ននេះណាទីម៉ាណែវាយ Hello to the vlog Hello បានអរគុណច្រើនខ្ញុំនិយាយមែនណាពូគាត់នៅនឹង friendly មែនតើហ្មងតែខ្ញុំគិតថាខ្ញុំមកតែឯងមានអ្នកស្គាល់អញ្ចឹងអត់មានណាគេនិយាយរកខ្ញុំទេប៉ុន្តែម៉ែមានជំរើស2រវាង single និង take care តែគិតថាជំរើសមែនណាជាជំរើសល្អ single មូលមូលហេតុអីខ្ជិលយកសរសើរចង់ចង់ដើរទៅណាក៏មានណាទីធានអូខេដើរលេងសុវ័យអូខេអត់មានអញ្ចឹងបងអញ្ចឹងដែរអញ្ចឹងចាបងបងនៅណាជួបបងហេវីសាមួយបងអីបងហេឡាសិនហេឡាសិនណាបាទ vlog យូរហើយ vlog នោះហើយឃើញអត់មាន subscribe ផងហ្នឹងស្តាប់អីតាខ្ញុំពេលខ្ញុំមើលនៅ Facebook ឯងអូឥឡូវយើងបានជួបគ្នាខ្ញុំលេចចូលមើលកន្លែងផងបាទនេះអត់
ហើយមកមើលបានថ្ងៃហ្នឹងបាទបែនត្បូងឃ្មុំហ៎បែនត្បូងឃ្មុំជាជាអីជាជាអូខេសង្ឃឹមបាទសង្ឃឹមនឹងជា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 ខ្ញុំអត់បោកហ្នឹងនិយាយមែនហ្នឹងហើយទីលានហើយនេះទីលាននៅសាលាវិទ្យាល័យ4នានីហ៊ុនសែនមេមត់ទឹកដីនៃខេត្តត្បូងឃ្មុំតើមានអារម្មណ៍ម៉េចដែរធម្មតាយើងទៅរឿងការលេងបាល់វាអត់មានកន្លែងហាយកាត់ឡើងបាទតាំងចិត្តក្នុងការលេងយ៉ាងម៉េចដែរបងឯងតាំងចិត្តបានច្រើនថ្ងៃនេះបាទបាទអរគុណច្រើនបងនិយាយទៅគឺពួកគាត់នៅនឹងរស់រេរមែនតើ friendly ហ្មងគាត់និយាយថាស្វាគមន៍ខ្ញុំដែរអត់មកដេញតតខ្ញុំអីចឹងអត់ទេយើងរកអារម្មណ៍គ្នាទៅចឹងណាឡោះសិតស្អាតបងប្អូនណោះមិនបានអូយបងអត់មួយមើលអរស្កស្កផេកបងណែមើលកុំអាជីវិតបងជប់លោកអញមិញហ៎បាទមកស្កគួយស្អាតណែមើលមានណាគួយធំទៀតណាคุณทำเจ็บไหมมือสูงมือดีมั้ยอู้มาสะอาดมั้ย So no dreaming up I sit at night ได้ดาวิดีโอนี่ชีวินซิงเกิลซิงเกิลมั้ยซิงเกิลอ่ะบอกให้ที่แพ้ในหมายเจ้าชาวนี่สูงมือยังสไลด์มันในพอกระปุ้มมั้ยมา175ចឹងសង្សារចឹងសង្សារអញមែនថាសង្សារអញកពស់មែនអត់មានអត់មានខំរៀនដល់ចឹងកុំដល់ខ្លួនខ្ញុំល្អអត់យកណាហានិយាយតែក្មេងគាត់ថាអូយការរៀនល្អច្បាស់ហើយអត់យកអីតែមានម៉ែរងទី3ទី3អូយខំរៀនដល់ទី7ខ្ញុំបាញ់បាត់អីគឺដាប់ជើងបងតៃណាចាបាទណៃជុំមេតយូអូយច្រឡំថតវីដេអូបាត់ហើយឥឡូវការប្រកួតគឺចាប់ដើមហើយបងហ្វេនមកច្រើនច្រើនចាំច្រើនខ្ញុំខ្ញុំអូហាប់ហាប់ច្រើនណាស់អឺដោយសារនៅនេះប្រកួតក្នុងសាលាដូចនេះសម្បូរគួរសិស្សសាលាជួយខ្ញុំការប្រកួតចាប់ដើមហើយចាំមើលទៅជាយ៉ាងណា skip នេះសិនព្រោះខ្ញុំត្រូវថតរូបត្រឹមម្ដងចូល skip it បាទហ្វេនមើលបាល់សោះចាក់រីមិចបាទមកហើយមើលមកហ្វេនហើយបាទអូកែគេអរិយាគេឲ្យយើងមើលបាល់ហ្មងអូអែមហ្នឹងមែនតាលុយច្រើនតែមនុស្សប្រហែល3លានអ្នកឥឡូវចាប់តង់ទី1មួយស្មើមេរងមិនដែរប្រាប់ទេមេរងមិនដែរយករកតាសបាយបើអីចាំពីសើមកគេវិញចឹងណាបាទបាទមកមើលប្លង់អូយូរហើយចឹងបាទហើយមកមើលបាល់មួយណាគេណាបងប្អូនអត់ដៃដើម្បីចាំមកបងប្អូនហ្នឹងបងប្អូនហ្នឹងមកមួយណាគេដែរហើយចុះខាន់នេះមកមួយណាគេដែរអាយមួយសុំមើលចិត្តដើមហ្នឹងចាំមើ
ញមិញយកសាមកដែរអត់មានទេខ្ញុំដឹកមើលយើងញ៉ាំអីគេស្អាតញ៉ាំបាយញ៉ាំបាយតែតែស្អាតផ្លែខុសគេយល់អ្នករើសបាល់ហ្នឹងឯងមែនរងមិនដែរយារោទៅខាងមែនណាអ្នកអ្នកត្បូងឃ្មុំរុះរាយអ្ហារុះរាយតែញ៉ាំមកបងឃ្មុំស្អាតអាចរុះរាយដូចញោមអញ្ចឹងអូខ្ញុំអ្នកត្បូងឃ្មុំដែរតើទាំងអស់គ្នានឹង single ដែរចា៎ single មិនអោចូល vlog ហ៎អឺពួកថតមិញថតហើយបើថាអត់ដឹងថាឲ្យតាមណាអញ្ចឹងមានបេះមួយឥឡូវសួរខ្ញុំខ្ញុំសែនតបបានហើយអូឥឡូវខ្ញុំឲ្យសែនខ្ញុំតបឥឡូវចាំចូល comment ក្នុង video ហ្នឹងបាទបាទ Facebook និយាយទៅអស់ស្អីស្អាតចូលក្នុង video ហ្នឹងបាទមិនសិនចូលអស់មកមិនសិនចូលអស់មកអូខេប្រូឥឡូវខ្ញុំមិនសិនចូលខ្ញុំមួយទេមកចូលមើល friend ណាយើងគ្នាយើងយើងគួរដឹងហើយដឹងហើយអូខេអូខេចាក់អែមវិញខ្ញុំពុកម៉ាក់ហ៎ខ្ញុំនិយាយត្រង់ណានៅត្បូងឃ្មុំរបស់គ្នានេះគឺគាត់រស់រីមែនតើហ្មងគាត់ទៅតាមតាមច្រើនទៀតបាទទៅតាមច្រើនហើយខ្ញុំច្នើសំខាន់ពួកគាត់ friendly វីដេអូនេះប្រកាសជាយូរហើយព្រោះតែតាមច្រើនគាត់ស៊ីខ្ញុំចាំថតហ៎ត្បូងនេះអើយស៊ីស៊ីខ្ញុំចាំថតមកកណ្ដោថតហ៎ទីតទីត君の虜になってしまえばきっとこの夏は充実するのもと噂の dreaming が忘れておいてほどいいのでも気持ちを伝えてしまえばいつかこの夢は覚めてしまったのだろう僕の顔は見えないあの日陰が揺れてほしいかと思いますមានណាមានអស់ហើយបាត់ឡោកសាអឺត្បូងខ្មុំស្អាតឥឡូវនេះខ្ញុំស្អាតអត់ជឿខ្ញុំស្អាតអត់ស្អាតទុំយាតែអត់មានញ៉ែទេប្តីជីវិននេះបួនអស់ពីចិនលេចចូលឡើងសោណែនេះសងសាចាស់ខ្ញុំជីវិនខូចស្លាញ់គ្នាខ្ញុំយកសពយកសពយកមិញឥឡូវមកជួបបន្តអញ្ចឹងសងសាចាស់កាលនោះខ្ញុំក្រាស់ខ្ញុំក្រាស់ហើយខ្ញុំញ៉ែអត់បានខ្ញុំសុំធ្វើអីមកទៅហើយម្នាក់ខាងនោះសហាយស្មន់ខ្ញុំស្លែកគ្នាលួចលាក់កូន3ខែហើយខ្ញុំទម្លាក់ចោលអូមែនតិចមែនតិចដល់បេះដូងមកយល់មែនមកបោះទីមកបោះទីខ្ញុំចាំដាក់ភ្លេងសងសាចាស់ខ្ញុំនេះអើយទៅទៅខ្ញុំហ្នឹងអត់ទៅខ្ញុំអត់ផងអើអត់ទៅខ្ញុំនឹងយល់សោក2000 years later ការប្រកួតត្រូវបានបញ្ចប់ដល់លទ្ធផលលទ្ធផលប៉ុន្មានទៅចូលឥឡូវលទ្ធផលប៉ុន្មានមិនអើយអត់ត្រាំទៅឆ្កាលអើអូនអូនអូនបងឯងខ្ញុំចូលមែនអូនសាប់ឲ្យបងឯងច្រើនច្រើនអូយប្រកួតបញ្ចប់ដល់លទ្ធផលស្បងឃុំ2រណៈកាលី1
ឥឡូវប្រិមិត្ត20លានអ្នកបាទកំពុងធ្វើដំណើរទៅផ្ទះវិញហើយ20លានអ្នកនេះអូសាស្អីស្អាតបងប្អូនណាអើយយកតាណាអស់នេះចង់អោស្អីស្អាតឯណាត្បូងឃ្មុំនេះមកមកនេះខេដូចអាវសនេះអីតែស្អាតហ្នឹងស្អាតសំស្អាតគេទេជាយាមខ្លាំងអស់អស់ជាយាមខ្លាំងអូសុតស្វាយអាការពួនសុតស្វាយខ្លាំងខ្ញុំទៅខាងឯនេះយើងអត់ជិះលេងបាទលេងឡោះមែនបងខ្ញុំខ្ញុំមែនបាទមានលេងច្រើនបាទខេធ្វើបានល្អជាងគេហើយសម្រាប់ការចូលក៏ជួយខ្វះខាតក្តីក៏ការរៀបចំរបស់លោកគ្រូគាត់ដាក់ចំនៅចំណុចដែលមិនធ្លាប់លេងបាទបែរជាលេងបានបាទអញ្ចឹងការប្រកួតនេះធ្វើបានល្អជាងការប្រកួតនៅទឹកដីរបស់យើងមែនឥឡូវដល់ម៉ោងយើងត្រូវត្រឡប់ទៅឃ្លាឋានខាងប្រុសវិញហើយអូខេបងមានអរគុណដែរបងមានអរគុណទេសប្បាយចិត្តនឹងកូនក្រុមខ្លួនឯងលើកបានល្អតែថាថាតបតែបំផុតពីលទ្ធផលបាទបាទនេះប្រដងថ្ងៃនេះគឺថារត់រត់រត់មកអពើ10លានដងនេះ2ជើងនឹង2រត់លេងកាន់បាទតែអត់អីទាំងអស់គ្នាស្អើធ្វើបានល្អហ្នឹងខ្ញុំអ្នកថតខ្ញុំឡងផ្លឹកមកខ្ញុំថតមានស្អើបានរូបណាខ្ញុំនិយាយត្រង់អូផ្លឹកមើលបាល់ដែរខ្ញុំមកដល់មក2 10ឥឡូវល្ងាចមក5ទៅវិញវីដេអូមកដល់ផ្ទះឯងអរគុណម៉ោង12តែម្ដងមើលមុខឲ្យដឹងឲ្យសុភាពមុខហត់មែនទេខ្ញុំចេញពីផ្ទះនេះទៅម៉ោង7កន្លះព្រឹកហើយខ្ញុំទៅដល់នោះម៉ោង12ជើង71ទៅដល់តែមុំខ្ញុំទៅដល់មេមត់សាលាមេមត់នេះវាហត់មែនទេខ្ញុំហត់ខ្លាំងទុកខ្លួនជុកដៃទាំងអស់ពីកាមេរ៉ាទាំងសងខាងព្រោះថ្ងៃនេះខ្ញុំថតទាំងវីដេអូសម្រាប់ក្លឹបអធិរាជអ៊ីនវេសានថតរូបសន្លឹកហើយខ្ញុំថត vlog អ្នកខ្លួនឯងមួយទៀតសុខវា3 in 1ទៅខ្ញុំតែម្នាក់ឯងបើចឹងមកវាហត់ប៉ុន្តែសប្បាយដោយសារតែអ្នកទាំងអស់គ្នានៅទីនេះគឺគាត់រីករាយតែស្វាគមន៍អ្នកខ្លះគាត់ស្គាល់ខ្ញុំស្រាប់ខ្ញុំទៅអ្នកខ្លះគាត់អត់ស្គាល់ប៉ុន្តែគាត់យេមកសួរញ៉ៃលេងសួរនំអីពេលខ្ញុំចូលសាលាទៅតឯងនោះគឺខ្ញុំចូលតឯងសាប់សាប់ហ្មងអត់ស្គាល់តែគេសាប់ហ្មងប៉ុន្តែគេមកនិយាយជាមួយអីជាមួយអញ្ចឹងខ្ញុំមានអារម្មណ៍ថាកក់ក្ដៅម្យ៉ាងណាអញ្ចឹងណាហើយណាមួយបងខ្ញុំជាខែកកំណើតរបស់ខ្ញុំផងដែរសូយេដូចយើងដឹងអញ្ចឹងការប្រកួតនេះគឺបានបញ្ចប់ទៅដោយលទ្ធផលទៅបងខ្មុំ2រតនគិរី1យើងដឹងលទ្ធផលហើយនេះគឺជាកីឡាតែប៉ុណ្្នឹងឯងមានឈ្នះមានចាញ់មានពេលឡើងជើងមានពេលធ្លាក់ជើងមានពេលខ្លាំងមានពេលខ្សោយវាថាហ្នឹងហើយខ្ញុំចប់វីដេអូតបនេះអរគុណអ្នកអរគុណសម្រាប់ការមើលវីដេអូមួយនេះសូមទោសរកមកឆ្កោតកាយការនៅមុនតាមរំលឹកការឡើងហើយអ្នកដែលបានមើលដល់ចប់កំលែងមួយនេះខ្ញុំអត់ដឹងម្នាក់មួយផងខ្ញុំគាត់ថាវីដេអូរបស់នេះប្រហែលជាវែងអាចចូលចិត្ត5-10នាទីអីសូមអរគុណបងទៀត bye and good night